តាមរយៈរបាយការណ៍របស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំបាទសូមសម្រង់នៅរបាយការណ៍បន្តិចម្សិលមិញនេះតាមរយៈរបាយការណ៍របស់ក្រសួងសុខាភិបាលចេញមកហ្នឹងគឺមាន199ជាលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីនធំ PCR បាទ199ករណីឆ្លងថ្មីហើយនៅក្នុងនោះស្លាប់23អ្នកទៅទៀតអញ្ចឹងគិតមកដល់ពេលនេះបាទករណីឆ្លងសរុបហ្នឹងគឺយើងមានជាង110,000អ្នកទៅហើយណាបាទចា៎ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈហ្នឹង113,256អ្នកជាសះស្បើយហ្នឹងមាន104,408អ្នកម្សិលមិញហ្នឹងគឺមានជាសះស្បើយថ្មីហ្នឹង490អ្នកសម្រាប់ការរកឃើញករណីនាំចូលពីខាងក្រៅប្រទេសហ្នឹងម្សិលមិញហ្នឹងគឺតាមរបាយការណ៍របស់ក្រសួងមកមាន44អ្នកទៀតអញ្ចឹងគិតមកដល់ពេលនេះយើងមើលឃើញថាអ្នកស្លាប់បាទករណីស្លាប់សរុបដោយសារតែ COVID-19 នៅកម្ពុជាគឺមានចំនួន2,383អ្នកហើយដែលបានស្លាប់ដោយសារតែវីរុសរាតត្បាតដ៏កាចសាហាវមួយនេះបាទអញ្ចឹងយើងត្រូវតែបង្ការនិងបញ្ជាខ្លួននៅសល់អ្នកជំងឺរាប់ពាន់អ្នកទៀតនៅតាមមន្ទីរពេទ្យនិងមណ្ឌលសុខភាពនិងមណ្ឌលព្យាបាលអ្នកជំងឺ COVID-19 ទាំងស្រាលទាំងធ្ងន់ទាំងវីរុសបំផ្លាញថ្មី Delta នៅក្នុងនោះកងកម្លាំងបាទកម្លាំងនៃកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យបាទក៏កំពុងតែបង្កើនសមត្ថភាពរបស់ខ្លួនព្រោះឥឡូវហ្នឹងបើសិនជាស្ថានភាពអ្នកជំងឺ COVID-19 កាន់តែមានច្រើនទៅណាក្រុមគ្រូពេទ្យហ្នឹងក៏មិនឆ្លើយតបគ្រប់គ្រាន់ដែរអញ្ចឹងវាទាល់តែមានការចូលរួមណាពីក្រុមគ្រូពេទ្យយោធាឥឡូវនេះពីខាងកម្លាំងកងរាជអាវុធហត្ថក៏កំពុងតែបង្កើនសមត្ថភាពលើការងារព្យាបាលអ្នកជំងឺ COVID-19 ដែរបាទនៅក្នុងនោះបាទតាមការបញ្ជាក់ពីឧត្តមសេនីយ៍ត្រីបោនប៊ិនមេបញ្ជាការកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យបានបញ្ជាក់ប្រាប់ BTV ថាដោយសារតែស្ថានភាពនៃការរីករាលដាល COVID-19 កងកម្លាំងរាជអាវុធហត្ថបានបន្តបង្កើនសមត្ថភាពរបស់ខ្លួនដើម្បីព្យាបាលអ្នកជំងឺ COVID-19 ដើម្បីជួយសង្គ្រោះបងប្អូនប្រជាពលរដ្ឋនិងកងកម្លាំងដែលគាត់បានបាទភ្លាត់បាទបានន័យថាគាត់បានឆ្លង COVID-19 ដែរនោះនៅថ្ងៃ3តុលាម្សិលមិញនេះឧត្តមសេនីយ៍ត្រីបោនប៊ិនក៏បានបញ្ជាក់ប្រាប់ទៀតថាក្នុងពេលនៃការឆ្លងរីករាលដាល COVID-19 ជាសហគមន៍បាទអាជ្ញាធរកងកម្លាំងចម្រុះខេត្តបន្ទាយមានជ័យបានចូលរួមយ៉ាងសកម្មនិងអនុវត្តបានយ៉ាងមានប្រសិទ្ធភាពរាល់វិធានការទាំងឡាយណារបស់អាជ្ញាធរនិងកងកម្លាំងប្រដាប់អាវុធចម្រុះរបស់ខេត្តលោកឧត្តមសេនីយ៍ត្រីក៏បន្តទៀតដែរថាក្នុងសកម្មភាពប្រយុទ្ធប្រឆាំងនឹង COVID-19 នេះកម្លាំងកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យទទួលការបណ្ដុះបណ្ដាលនិងបទពិសោធន៍ជាច្រើនជុំវិញការអនុវត្តវិធានការបិទគប់ការចាក់វ៉ាក់សាំងការពារ COVID-19 ក៏ជាការព្យាបាល COVID-19 ជូនដល់ប្រជាពលរដ្ឋដែរតាមរយៈបទពិសោធន៍ខាងលើនេះលោកមេបញ្ជាការកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យបញ្ជាក់ដែរថាគិតមកដល់ពេលនេះដើម្បីឲ្យកម្លាំងកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យមានសមត្ថភាពនិងលទ្ធភាពច្រើនជាងនេះកងកម្លាំងគឺបានពង្រីកនៅក្រុមគ្រូពេទ្យព្យាបាលអ្នកជំងឺ COVID-19 បន្ថែមទៀតសម្រាប់ជួយព្យាបាលអ្នកជំងឺ COVID-19 កងរាជអាវុធហត្ថរបស់យើងគឺបច្ចុប្បន្នគឺយើងមានគ្រូពេទ្យចំនួន10នាក់ហើយក្នុងនោះគឺមានដុកទ័រចំនួន3នាក់យើងបានដុកទ័រ3នាក់ហ្នឹងគឺបានបង្រៀនដល់កម្លាំងយើង7នាក់ទៀតចំនួន10នាក់ហ្នឹងគឺយើងបានចេះយកសំណាក់ច្បាស់លាស់ហើយនឹងចាក់វ៉ាក់សាំងជូនបងប្អូនប្រជាពលរដ្ឋពាក់ព័ន្ធនឹងការចាក់វ៉ាក់សាំងហើយនឹងយកសំណាក់ជើកងរាជអាវុធរបស់យើងគឺទី1គឺយើងបានយកសំណាក់ដល់អង្គភាពហើយនឹងគ្រួសាររបស់អាវុធហត្ថហើយមួយទៀតនោះគឺយើងបានយកសំណាក់ឲ្យបងប្អូនប្រជាពលរដ្ឋចូលរួមសហការជាមួយខាងកងទ័ពហើយពិសេសមួយទៀតនោះគឺយើងបានចាក់វ៉ាក់សាំងជូនដល់គ្រួសារទ័ពហើយនឹងបងប្អូនប្រជាពលរដ្ឋបាទដោយឡែកពាក់ព័ន្ធទៅនឹងទឹកជំនន់នៅខេត្តបន្ទាយមានជ័យដែលតែងតែជួបប្រទេសជារៀងរាល់ឆ្នាំតាមការបញ្ជាក់ពីឧត្តមសេនីយ៍ត្រីបោនប៊ិនបានគូបញ្ជាក់ទៀតថាកម្លាំងកងរាជអាវុធហត្ថទាំងអស់បានត្រៀមរួចរាល់ហើយជាមួយនឹងមជ្ឈបាយផ្សេងផ្សេងដើម្បីជួយសង្គ្រោះប្រជាពលរដ្ឋបានទាន់ពេលវេលាគឺកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យរបស់យើងគឺពេលនេះគឺយើងបានត្រៀមរួចជាស្រេចគឺយើងបានចូលរួមសហការជាមួយខាងកម្លាំងកងទ័ពនិងនគរបាលដែលមានការដឹកនាំពីគណៈកម្មការកងឯកភាពខេត្តគឺយើងកំពុងតែត្រៀមរួចជាស្រេច
ទាំងមធ្យោបាយទាំងសម្ភារៈទូកកណូតគឺយើងបានត្រៀមជាស្រេចហើយកម្លាំងគឺយើងនៅតាមគោលដៅស្រេចហើយតែកម្លាំងអន្តរាគមន៍ក៏ចាំអន្តរាគមន៍ភ្លាមភ្លាមបើមានទឹកជំនន់មកដល់គឺថាយើងបានត្រៀមរួចជាស្រេចទាំងកូវីដទាំងទឹកជំនន់គឺកម្លាំងកងរាជវុហាត់យើងបានត្រៀមសហការដោយដូចខ្ញុំបានជម្រាបអញ្ចឹងថាមានកងទ័ពនិងនគរបាលកងរាជវុហាត់របស់យើងគឺតាមការតាមបទបញ្ជាក៏ដូចជាការចូលរួមជាមួយខេត្តបាទអធិរាជសេនីយ៍ត្រីបានបិណ្ឌក៏បន្ថែមទៀតដែរថាអនុវត្តតាមការណែនាំរបស់ប្រមុខរាជរដ្ឋាភិបាលនិងនាយឧត្តមសេនីយ៍សៅសុខាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជំរុញដល់កម្លាំងអាវុធហត្ថខេត្តទាំងអស់ត្រូវលះបង់ពុះពៀរគ្រប់ឧបសគ្ដើម្បីពុបហេតុជាតិមាតុភូមិនិងប្រជាជនលោកឧត្តមសេនីយ៍ក៏បានសំណូមពរនិងអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់បាទសូមបន្តចូលរួមអនុវត្តនៅវិធានការ3ការពារ3កុំនិងវិធានការសុខាភិបាលដែលបានជួបជួនជាប្រចាំបាទដើម្បីចូលរួមកាត់ផ្ដាច់ការរីករាលដាល COVID-19 ក្នុងសហគមន៍ឲ្យបានឆាប់រហ័សផងដែរអញ្ចឹងចំពោះកម្លាំងបាទពាក់ព័ន្ធទាំងអស់នៅខេត្តបន្ទាយមានជ័យនៅក្នុងពេលនេះគឺមានការងារ2ណាចំពោះមុខដែលនឹងត្រូវទទួលខុសត្រូវលើសុខភាពអាយុជីវិតនិងសុខភាពរបស់ប្រជាពលរដ្ឋទី1ក្រៅតែពីការបាទប្រើប្រាស់កម្លាំងសរុបមជ្ឈបាយសរុបនៅក្នុងការជួយបាទសង្គ្រោះបងប្អូនប្រជាពលរដ្ឋបាទពី COVID-19 ហើយនោះការងារចំពោះមុខមួយទៀតហ្នឹងគឺដោយសារតែខេត្តបន្ទាយមានជ័យកំពុងតែតំបន់ខ្លះរងគ្រោះដោយសារតែចំនួនទឹកភ្លៀងអញ្ចឹងគឺត្រូវប្រើប្រាស់កម្លាំងសរុបមជ្ឈបាយសរុបនៅក្នុងការត្រៀមសង្គ្រោះប្រជាពលរដ្ឋបញ្ជាគ្រោះថ្នាក់ទីគ្រោះទឹកចំនួននេះបាទជាពិសេសគឺការរៀបចំនៅទីទួលសវត្ថិភាពនៅក្នុងការជម្លៀសជូនប្រជាពលរដ្ឋឲ្យទៅកាន់ទីទួលសវត្ថិភាពកុំឲ្យមានបញ្ហាផ្សេងៗជាដើមនោះលោករនាងកញ្ញាជាទីមេត្រីនៅក្នុងវគ្គនេះពីកម្មវិធីសូមសម្រាប់បន្តិចសិនជួបគ្នាជាមួយនឹងព័ត៌មានសំខាន់ជាច្រើនទៀតនៅក្នុងវគ្គក្រោយ